កម្ពុជាដល់ថ្ងៃក៏ដូចជានៅជុំវិញពិភពលោកមាន198ប្រទេសដែលកំពុងដាក់ចរាចរជាមួយអាជីវកម្ម Vivo ហើយនៅក្នុងនោះដែរយើងមានស្ថាប័នជាច្រើនដែលគ្រប់គ្រងនិងអភិវឌ្ឍជំនាញជីវផ្នែកផលិតឲ្យជឿនលឿនបំផុតជាមួយនឹង Vivo យើងមាន8ស្ថាប័នធំៗអាចបတ်ទីបတ်យុទ្ធលេងលើចឹងយើងមានណាខ្លះបានន័យថាមុននឹងចេញឧបករណ៍ដែលអាចមើលសុខភាពបានមុននឹងចេញជីងលេចរ៉ាមុននឹងចេញ Vista ឬក៏ Watch Line ដើម្បីមើលសុខភាពគឺក្រុមហ៊ុនរបស់យើងគឺមានដៃគូសហការច្រើនកន្លែងណាទីមួយយើងមានខាងនៅខាង Real Plus Research Center នៅខាងប្រទេសថៃដែលជាស្ថាប័នមួយដែលជាចាប់ម្ដុលមួយតទៅជាមួយនឹងការ research យើងមាននៅខាង Foxconn នៅតៃវ៉ាន់ស្ថាប័ន Foxconn នេះគឺជាស្ថាប័នមួយដែលតទៅនឹងបច្ចេកវិទ្យា technology ទោះបីតែក្រុមហ៊ុន iPhone ក្រុមហ៊ុន Microsoft ក្រុមហ៊ុន Nokia ក្រុមហ៊ុនធំៗក៏បានជួញជាមួយនឹង Foxconn នេះដែរហើយបច្ចុប្បន្នហ្នឹងក៏ Vivo ក៏បានជួញសហប្រតិបត្តិការជាមួយនឹង Foxconn នេះដែរយើងមាននៅខាង Advanced Genomics Solution នៅសហរដ្ឋអាមេរិកយើងមាន Infinity Lab នៅសហរដ្ឋអាមេរិកយើងមាននៅសាកលវិទ្យាល័យ Stanford University នៅ California យើងមាននៅ AI Center ដែលតតងជាមួយនឹង MIT Machine Institute of Technology AI Center យើងមាននៅខាង Trinity College នៅខាង Dublin នៅខាង Dubai យើងមានខាង University of Salerno នៅ Italy នេះជាស្ថាប័នធំធំដែលជាដៃគូសហការរបស់ Vivo មិនមែនជាចុះ MOU នេះ MOU គេនិយាយពីអញ្ចឹងចុះអនុសារណៈយល់តែសម្រាប់ corporation គឺដៃគូសហការហ្មងដូចជាបងប្អូនទាំងអស់គ្នាមានរវ័នខ្ញុំមានអ្នកធ្វើទីផ្សារខ្ញុំមានអ្នកលក់អញ្ចឹងឯងគឺបែបហ្នឹងអូខេអញ្ចឹងនេះគឺជាឧបករណ៍របស់យើងដែលបំពាក់សម្រាប់សុខភាពដែលជាបច្ចេកវិទ្យាដ៏ឆ្លាតវៃជឿនលឿនបំផុតលើពិភពលោកមុខងារទាំងអស់រួមបញ្ចូលនៅក្នុងនាឡិកាតែមួយប៉ុណ្ណោះមានតែមួយនេះក្នុងក្នុងដែរបងប្អូនអាចមើលសុខភាពបានយ៉ាងច្រើនមែនថាថាយើងអាចមើលផលិតសុខភាពខ្លួនឯងបានយ៉ាងម៉េចខ្លះហើយតើវាចាំបាច់យ៉ាងម៉េចសម្រាប់លើគ្រប់គ្នាតើបើវាចាំបាច់អញ្ចឹងតើមើលគ្រប់គ្នាត្រូវការពាក់វាទៅអត់អូខេឥឡូវយើងមើលទាំងអស់គ្នាថាតើ Vivo អាចមើលអីបានខ្លះនឹងផលិតសុខភាពអីបានខ្លះ Vivo មាន function 17មុខផ្សេងគ្នានៅក្នុងនេះ13មុខតែផ្សេងផ្សេងទៀតអត់រាប់បញ្ចូលខ្ញុំឲ្យមើលទូទៅដែរទីសំខាន់មួយមួយឯងទី3នៅឡាការបស់យើងមានឈ្មោះថា Vista Plus ដែលជា generation 1ចំនួនទី1របស់ Vivo Vivo បង្កើតឡើងមានមុខងារសំខាន់សំខាន់ជាច្រើនសម្រាប់ការតាមដាននិងថែរក្សាសុខភាពរបស់យើងគ្រប់គ្នាទី1នៅឡាការបស់យើងអាចធ្វើការត្រួតពិនិត្យចង្វាក់បេះដូងបានចង្វាក់បេះដូងយើងគឺសំខាន់ចង្វាក់បេះដូងរបស់យើងគឺជាລະບົບមួយដែលនៅក្នុងខ្លួនមនុស្សម្នាក់ៗគ្រប់គ្នាបើសិនជាអត់មានបេះដូងបេះដូងអត់ស្រួលបេះដូងមានបញ្ហាគឺមិនអាចរស់នៅស្រួលមិនអាចធ្វើការគេបានក៏មិនអាចនៅជាមួយមនុស្សជាទីស្រឡាញ់បានដែរអញ្ចឹងបេះដូងគឺសំខាន់បងប្អូនគ្រប់គ្នាខ្ញុំជឿថាបច្ចុប្បន្ននេះមានអាយុ20ទៅ30ឆ្នាំម្នាក់ឯងខ្លួនឯងប៉ុន្តែមិនដែរបានឆែកសុខភាពបេះដូងរបស់ខ្លួនឯងមិនដែរបានតាមដានចង្វាក់បេះដូងរបស់ខ្លួនឯងមិនដឹងថាចង្វាក់បេះដូងក៏ដូចជាបេះដូងរបស់យើងនេះមានបញ្ហាណាមួយក៏គួរវាខ្សោយក៏ប៉ុន្តែមានបញ្ហា error ណាមួយក៏អត់ទេដោយសារតែវាធ្វើការជាប្រចាំមិនដែរបានសម្ងាត់សោះសូម្បីតែយើងគេងសូម្បីតែយើងដើរសូម្បីតែយើងអង្គុយសូម្បីតែយើងជ្រៀងរាំក៏បេះដូងយើងនៅតែលោតអញ្ចឹងនៅពេលដែលបេះដូងប្រឹងលោតកាន់តែខ្លាំងយើងមិនដែរបានថែទាំសុខភាពបេះដូងវានឹងចុះខ្សោយនឹងមានបញ្ហាហើយសម្រាប់ចំណុចនេះមួយដែរខ្ញុំចង់ចែករំលែកបទពិសោធន៍បន្តិចខ្ញុំមានធ្លាប់មានមិត្តភក្តិនៅកូរ៉េ2នាក់ដែលមានឈ្មោះថាលក្ខមួយមានឈ្មោះថាបងរតនាមួយដែលបានគេងស្លាប់ដោយសារជំងឺកាំងបេះដូងហើយខ្ញុំចូលមក Vivo ដំបូងហើយគឺខ្ញុំបានឃើញឧបករណ៍នឹងទេដែលខ្ញុំឮលោកគ្រូបាននិយាយថាឧបករណ៍នឹងអាចជួយផ្ដល់ដំណឹងសុខភាពមុនពេលមានបញ្ហាកាំងបេះដូងស្លាប់ទៅដាច់ទៅតែឈាម
អញ្ចឹងខ្ញុំក៏ចាប់អារម្មណ៍នឹងមុនគេប៉ុន្តែខ្ញុំមិនទាន់បានជឿក៏ខ្ញុំមិនទាន់បានចាប់ដើមខ្ញុំត្រូវការពេលសិក្សាដើម្បី research មើលបន្ថែមហើយដើម្បីធ្វើការពិសោធន៍ផ្ទាល់ខ្លួនផងឯងខ្លួនឯងផងដែរអញ្ចឹងខ្ញុំជឿថាឧបករណ៍នេះមួយជួយដោះស្រាយបញ្ហាបងប្អូននៅកូរ៉េក៏អាចមានបញ្ហាគេងសិក្សាគេងដូចគេបានមូលហេតុឧបករណ៍របស់យើងបំពាក់នៅលើដៃវាមាន function របស់វាគឺទូរទស្សន៍ពិនិត្យសុខភាពអូតូនៅលើដៃយើងមិនចាំបាច់អង្គុយ scan ទេវាបណ្ដឹងសុខភាពអូតូចម្បាក់បីដុលទាំងហាម10នាទីវាធ្វើការ scan check ម្ដងឲ្យមិនសិនយើងអត់សួរវានឹងឲ្យយើងដឹងហើយយើងអាចធ្វើការកំណត់ VK ជាមួយគ្នាបានត្រឹមទៅមកខ្ញុំអាចមើលសុខភាពសិលាបានសិលាអាចមើលសុខភាពបងរតនាបានរតនាបងរតនាអាចមើលសុខភាពលោកពូសីហាលោកពូឌីវីតខ្ញុំអាចមើលសុខភាពលោកពូសាវណ្ណបានយើងអាចពាក់គ្នាទៅវិញទៅមកទៅថាបើយើងពាក់នៅប្រេចឹងបើឲ្យម៉ាក់នៅខ្មែរពាក់យើងអាចអេតមើលសុខភាពម៉ាក់បលៀងបានគ្រប់ពេលដូចគ្នាដែរហើយបើវាប៉និតឃើញថាស្រួលវាឆែកឃើញថាស្រួលវានឹងបញ្ជូនទៅនៅនឹងឲ្យដៃគ្រូបងប្អូនគ្រូសាស្ត្របងយើងបានដឹងថាឥឡូវនេះខ្ញុំមានអក្រាមានបញ្ហាសុខភាពឈាមឡើងខ្ពស់ចង្វាក់បេះដូងអត់ស្រួលទេកម្លាំងអត់ស្រួលទេផ្លូវទៅខាងអត់ស្រួលទេអារម្មណ៍អត់ស្រួលទេអូខេអូខេទី2យើងមើលទៀតថារបស់យើងអាចមើលបានគេខ្លះទៀតយើងអាចវាស់សម្ពាធឈាមបានប្រជាជនខ្មែរហើយតាមខ្ញុំមើលរបាយការណ៍មួយរបស់ iVoice តែគេចេញណាខ្ញុំឃើញថារបស់យើងលើ iVoice មួយចំណែកធំមែនតើមានដាល់លឿនជាងគេខ្ញុំមើលឃើញថា iVoice គេកំពុងតែរៀបចំ function បង្កើត active fiber ហ្នឹងដាក់ពាក្យ B-Star ផងនឹងមានឃើញឯងដែលកំពុងបើក scan សុខភាព auto 24ម៉ោងហ្នឹងណាគេដាក់ពាក្យថាពាក្យបញ្ញវិទ្យាមានឈ្មោះថា April Preparation មួយទៀតវាកំពុងតែរៀបចំបង្កើត traffic បេះដូង EZZ អញ្ចឹង iVoice គេកំពុងតែរៀបចំតែ Vivo គឺបានដើរទៅមុនមួយជំហានយ៉ាងច្បាស់លាស់យ៉ាងអស្ចារ្យមែនទែនហើយតកតងជាមួយនឹងប្រព័ន្ធហេតុបានគេប្រកាសដំណឹងមកពីពូថាគេបានរកឃើញថាមនុស្សតាពីអាយុ65ឆ្នាំឡើងទៅគឺមានបញ្ហាដាច់សរសៃឈាមគូក្បាលច្រើនមែនទែនលើពិភពលោកអញ្ចឹងប្រព័ន្ធហ្នឹងគឺអាចជួយនិងអាចតាមដានប្រព័ន្ធគ្រប់ឈាមក៏ដូចជាចង្វាក់បេះដូងការលោតទីតំទីតាត់ហ្នឹងអាចធ្វើការផ្ដល់ដំណឹងជូនអ្នកដែលបានពាក់ហ្នឹងអូខេអញ្ចឹងសម្ពាធឈាមគឺសំខាន់ណាស់បងប្អូនប្រហែលជាជាប់ជួបអ្នកលើឈាមអ្នកដាច់សរសៃឈាមស្លាប់ឬក៏អ្នកពិការដោយសារលើឈាមអញ្ចឹងឧបករណ៍យើងអាចដឹងអាចមកដឹងចាំបាច់ជួយនឹងតាមខ្លួនទេជាពិសេសចាស់ចិត្តមកប៉ារបស់យើងប្រហែលជាមានប្រព័ន្ធនឹងច្រើនអញ្ចឹងអាចធ្វើការប្រើប្រាស់ក៏ដូចជាបើស្រឡាញ់វាតែខ្លួនឯងពាក់ឧសិនទៅបើថាពេញចិត្តមែនតើតែមកប៉ាប្រើម្នាក់មួយទៅវាមិនខ្លាយទេវាថោកជាងទូរស័ព្ទសឹងតែ5ដង6ដងនោះវាមានការបណ្ដិតភាពប្រកបភាពមិនប្រកបដីនឹងភាពតាំងតាំងរបស់យើងវាអាចបណ្ដិតអំពីក្រាហ្វិកបេះដូងក្រាហ្វិកបេះដូងគឺសំខាន់ណាស់វិបិលឆែកអំពីជីបចររបស់យើងថ្មវាកានបានយូរវាមានត្រីវិស័យវាអាចពីអំពីកម្រិតខ្យល់អាកាសនៅក្នុងបន្ទប់នៅក្នុងកន្លែងយើងនោះនៅកន្លែងដែលយើងកំពុងធ្វើការវាមានប្រព័ន្ធទូទាត់ដូចដែលហៅថា NFC RevoPay យើងអាចប្រើប្រាស់នាឡិកាសម្រាប់ការទូទាត់និងការចាយពីបានវាអាចតែអារម្មណ៍ថាប្រព័ន្ធរបស់យើងបានយើងអាចខែគ្នាបានផងដែរវាមានលំហាត់ប្រាណ17មុខផ្សេងគ្នាវាពាក់ហាងទឹកបានអត់ជ្រាបទឹកទេប្រព័ន្ធការពារជីបទឹករហូតដល់50ម៉ែត្រឯណោះវាមានបច្ចេកវិទ្យា blockchain ដែលធ្វើការរក្សាទិន្នន័យសុខភាពរបស់យើងទុករកាពាក់សមាជិករបស់ Vivo ទាំងអស់គឺមានរបាយការណ៍ជីវិតរៀងខ្លួនបានន័យថារកាពាក់បងប្អូនត្រូវតែចុះឈ្មោះជាសមាជិកដើម្បីអាចទិញអីវ៉ាន់នឹងបានបើអត់ទិញបើអត់ចុះឈ្មោះនេះគឺបងប្អូនមិនអាចទិញអីវ៉ាន់នឹងបានទេវាខុសពី store Alibaba ឬក៏ store របស់ Coupang ឬក៏ store របស់ Amazon របស់ Jeff Bezos អញ្ចឹងទៅអញ្ចឹងសម្រាប់ Vivo រកសមាជិកដែលចង់ទិញគឺបងប្អូនត្រូវតែចុះឈ្មោះបើមិនចុះអត់ចុះឈ្មោះគឺមិនអាចកំណត់អីវ៉ាន់នឹងបានទេទី1ឯដែលបើចោះឈ្មោះនឹងទៀតតើតែមានអ្នកណាគេដែលយើងស្គាល់ម្នាក់ដែលគាត់ដែលបានប្រើប្រាស់នឹងរត់ដែលគាត់មាន ID មាន user របស់គាត់ទៅអាចកម្បងបាននេះគឺជាចំណុចពិសេសមួយដែលតកតងជាមួយបច្ចេកវិទ្យា online តកតងជាមួយបច្ចេកវិទ្យាសុខភាពដែលគេផ្តល់ឱកាសឲ្យអ្នកទាំងអស់គ្នានេះគឺមានឱកាស
បងប្អូនទិញតាមគ្រូប៉ាន់ទិញតាមអាលីបាបាថាគេឲ្យយើងមានផលចំណេញក្នុងហ្នឹងឯងបើសិនគេចេះទិញតាមយើងឬខំបរិញ្ញាគេចេះទិញណាគឺអត់មានតែសម្រាប់ Vivo គឺរាល់ការដៃគូរបស់យើងទិញឬក៏មិត្តការីយើងចង់បានគាត់ចោះឈ្មោះទិញតាមរបស់យើងគេឲ្យយើង 10% នៃតម្លៃអីវ៉ាន់នៃតម្លៃចំណេញដែលគាត់បានទិញវាគិតជាបន្ទុកមកឲ្យយើងហ្នឹងឯងអូខេអញ្ចឹងវាអាចវិភាគពីការកេងទៀតផងអូខ្ញុំប្រហែល